បាទជម្រាបសួរពុកម៉ែបងប្អូនអរគុណបាទស្វាគមន៍មកកាន់ Channel ថៃមនុស្សចាស់បាទថ្ងៃនេះយើងនាំអារម្មណ៍ពុកម៉ែបងប្អូនអរគុណមកមើលម៉ាស៊ីនបាទគួរបាទគួរ140បាទណាពុកម៉ែបងប្អូនអរគុណបាទគួរ140បាទគួរ140ណាពុកម៉ែបងប្អូនអរគុណបាទនេះបាទកប់សេរីបាទស្អាតបាទស្អាតមែនទែនណាពុកម៉ែបងប្អូនអរគុណបាទស្អាតគួរកំឡុង14សេះបាទកំឡុង14សេះបាទបាទកប់សេរីតែម្ដងណាពុកម៉ែមកនោះហើយបាទតោះតោះរុះរាន់ឡើងបាទតម្លៃតឹងតឹងបាទតម្លៃតឹងតឹងតែមែនតើណាពុកម៉ែមកនោះនេះបាទគួរ140បាទបើសិនរើហើយបាទស្អាតបាអត្រូវហើយ